ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការធ្វើនំប៉័ងនិងពងមាន់ដាក់នៅក្នុងแอร์ฟรายឥឡូវនេះខ្ញុំមាននំប៉័ងពីរបន្ទះខ្ញុំយកកែវគូតកែវមួយចង្កត់នំប៉័ងនៅចំកណ្ដាលឲ្យវាសម្ពាតបន្តិចទៅឥឡូវនេះខ្ញុំមកលាបម៉ាជីរីននៅលើនំប៉័ងយើងប៉ាតៗវាឲ្យសព្វនៅលើនំប៉័ងទៅត្រង់ចំណុចនេះបងប្អូនអាចប្រើបាតឬក៏បានដែលយើងហាន់ នៅលើនំប៉័ងទៅត្រង់ចំណុចនេះបងប្អូនអាចប្រើបារើក៏បានដែលយើងហៅថា bơ យើងអាចប្រើ bơ លាបលើនំប៉័ងក៏បានប៉ុន្តែខ្ញុំមកប្រើម៉ាជីរីនឥឡូវនេះខ្ញុំមកត្រឡប់នំប៉័ងមួយចំហៀងទៀតនិងខ្ញុំមកធ្វើការលាបនំប៉័ងពីរបន្ទះនេះឲ្យសព្វដូចនៅខាងមួយចំហៀងទៀតដែលយើងបានធ្វើយើងលាបហើយយើងធ្វើការត្រឡប់ដែលកន្លែងដែលយើងបានចង្កត់ ជាមួយនឹងកែវនឹងប៉ុន្តែឥឡូវខ្ញុំចង្កត់ជាមួយនឹងស្លាបព្រាដើម្បីឲ្យវាសម្ពាតបន្តិចទៀតហើយចង្កត់ហើយយើងធ្វើការរៀបចំអែរហ្វ្រាយរបស់យើងយើងដាក់នំប៉័ងពីរបន្ទះនឹងដាក់ចូលទៅដាក់ហើយយើងវាយពងមាន់យើងមកវាយពងមាន់នឹងយើងដាក់នៅចំកណ្ដាលដែលយើងចង្កត់ជាមួយកែវហើយយើងយកស្លាបព្រាចង្កត់នឹងដាក់ឲ្យចំកណ្ដាលទៅ បើយើងមិនចង្កត់ពងមាន់យើងមិននៅចំកណ្ដាលទេបងប្អូនឥឡូវយើងធ្វើការរោយអំបិលរោយអំបិលនៅលើពងមាន់របស់យើងនឹងបន្តិចបន្តិចទៅឲ្យវាប្រៃឡមឡមកុំដាក់ច្រើនពេកណាបងប្អូនឥឡូវធ្វើការរោយម្រេចទៅចំពោះម្រេចនេះដែរបងប្អូនអាចដាក់ក៏បានមិនដាក់ក៏បានតែខ្ញុំមកដាក់ម្រេចបន្តិចទៅហើយយើងដាក់ចូលក្នុងแอร์ฟรายទៅខ្ញុំសេតអាប់ចំនួន6នាទីនិង ហុកសិបឥឡូវ6នាទីយើងបានឆ្អិនហើយគឺរូបរាងយ៉ាងនេះបងប្អូនចូលចិត្តពងមាន់រាងឆ្អិនបងប្អូនអាចដាក់យូរជាងខ្ញុំក៏បានប៉ុន្តែបងប្អូនអាចបន្ថយសីតុណ្ហភាពដើម្បីឲ្យពងមាន់យើងបានឆ្អិនតែខ្ញុំចូលចិត្តពងមាន់ខ្ញុំរាងឆៅបន្តិចឥឡូវនេះឆ្អិនហើយបងប្អូនទំនងទេឥឡូវខ្ញុំធ្វើការកាត់បង្ហាញបងប្អូន ពីរូបរាងដែលពងមាន់របស់ខ្ញុំដែលខ្ញុំចូលចិត្តញ៉ាំគឺវារាងជាប់ផ្នូវបន្តិចបងប្អូនអាចសាកតាមខ្ញុំបានធ្វើញ៉ាំទាំងអស់គ្នាអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំ